្រះបាទស្រីសុរិយោទ័យព្រះបាទស្រីសុរិយោទ័យជាព្រះរាជបុត្ររបស់ព្រះបាទនារីរាជាក្រោយពីបិតាព្រះអង្គទ្រង់ចូលទីវង្គតទៅហើយព្រះរាជវង្សានុវង្សអង្គអគ្គមហាសេនាសេនាបតីមន្ត្រីទាំងពួងយាងព្រះស្រីរាជាឲ្យឡើងសោយរាជស្នងព្រះជេដ្ឋានោះមកព្រះអង្គមានកំហឹងយ៉ាងខ្លាំងជាតឱកាសដែលព្រះស្រីរាជាជាព្រះបេតុលាឬមៀនឹងជាស្ដេចសោយរាជជាប់ដៃនាំទ័ពទៅច្បាំងជាមួយសៀមដើម្បីដណ្ដើមទឹកដីខ្មែរភាគខាងលិចមកវិញព្រះស្រីសុរិយោទ័យក៏បានកទ័ពបានយ៉ាងច្រើនរួចវាយទន្ទ្រានយកបានខេត្តមួយចំនួននៅភាគខាងកើតឈៀងខាងជើងនៃប្រទេសដែលអ្នកប្រវត្តិវិទូខ្លះថាត្រង់តំបន់ជាឡាដីគូពីដើមហើយឡើងសោយរាជនៅទីនោះដោយមានព្រះនាមក្នុងរាជថាព្រះរាជអង្ការព្រះស្រីសុរិយោទ័យរាជាធិរាជរាមាបរមបពិត្រព្រះអង្គទ្រង់យកទួលបសានធ្វើជារាជធានីនៃទឹកដីដែលព្រះអង្គកាន់កាប់ព្រះស្រីសុរិយោទ័យរាជាធិរាជបានដឹកនាំទ័ពធ្វើសឹកសង្គ្រាមជាមួយនឹងព្រះស្រីរាជាជាព្រះបេតុលាអស់រយៈកាលជាង10ឆ្នាំមិនចាញ់មិនឈ្នះធ្វើឲ្យរាជប្រជាវេទនាខ្លោចសាយ៉ាងក្រៃលែងនៅពេលដែលដឹងថាព្រះចៅចក្រពត្តិសៀមបាននាំទ័ពចូលស្រុកខ្មែរតាមសំណូមពរព្រះធម្មរាជាហើយបានឃាត់ខ្លួនព្រះបេតុលាស្រីរាជានោះព្រះស្រីសុរិយោទ័យជាក្មួយទ្រង់ត្រេកអរណាស់ពេលដែលព្រះចៅចក្រពត្តិសៀមទ្រង់យាងព្រះអង្គឲ្យមកជួបដើម្បីចរចាសម្រុះសម្រួលគ្នាព្រះអង្គទ្រង់យាងមកភ្លាមដោយសង្ឃឹមថាព្រះចៅចក្រពត្តិសៀមនឹងថ្វាយរាជសម្បត្តិនគរកម្ពុជានេះឲ្យមកព្រះអង្គមិនខានក៏ប៉ុន្តែទីបំផុតព្រះចៅចក្រពត្តិសៀមដែលចូលមកធ្វើអន្តរាគមន៍តាមសំណូមពររបស់ព្រះធម្មរាជាដែលជាបុត្រអ្នកមានស៊ីសង្ងាមជាជនជាតិសៀមដែរនោះបានចាប់ព្រះរាជាខ្មែរដែលឈ្លោះដណ្ដើមរាជគ្នាទាំងពីរព្រះអង្គគឺទាំងមារទាំងក្មួយបញ្ជូនយកទៅស្រុកសៀមព្រះបាទស្រីសុរិយោទ័យទ្រង់សោយទីវង្គតនៅស្រុកសៀមនោះក្នុងឆ្នាំ1485នៃគ្រិស្តសករាជគឺក្នុងរយៈពេលតែប៉ុន្មានខែប៉ុណ្ណោះក្រោយពីការចូលវង្គតរបស់ព្រះស្រីរាជាជាព្រះបេតុលាឯកសារខ្លះថាព្រះអង្គទ្រង់សុគតនៅតាមផ្លូវពេលដែលសៀមនាំយកទៅស្រុកគេនោះព្រះបាទធម្មរាជាព្រះបាទធម្មរាជាជាព្រះអនុជរបស់ព្រះនារីរាជានិងជាបុត្រពៅរបស់ព្រះពញាយ៉ាតនិងមានព្រះមាតាជាជាតិសៀមឈ្មោះអ្នកមនាងស៊ីសាងាមក្នុងពេលដែលព្រះស្រីរាជាព្រះជេដ្ឋាជាស្ដេចសោយរាជទ្រង់លើកទ័ពទៅធ្វើសឹកសង្គ្រាមជាមួយនឹងសៀមដើម្បីរំដោះយកខេត្តខ្មែរភាគខាងលិចមកវិញនោះព្រះអង្គទ្រង់មាននីតិជាព្រះឧបរាជហើយត្រូវទទួលមើលការខុសត្រូវការពាររាជធានីឲ្យបានមាំមួនក្នុងពេលដែលព្រះសូរិយោទ័យទ្រង់បះបោដណ្ដើមរាជពីព្រះជេដ្ឋាព្រះអង្គហើយវាដណ្ដើមបានខេត្តមួយចំនួននោះព្រះធម្មរាជាទ្រង់បានខ្វល់ខ្វាយចាត់កម្លាំងឲ្យរក្សាការពារខេត្តបានជាច្រើនទុកថ្វាយព្រះជេដ្ឋាហើយថ្វាយដំណឹងនេះទៅព្រះស្រីរាជាជាព្រះជេដ្ឋាឲ្យទ្រង់ជ្រាបក៏ប៉ុន្តែមិនយូរប៉ុន្មានក្រោយពេលដែលឃើញថាសង្គ្រាមស៊ីវិលដណ្ដើមរាជគ្នារវាងមាននិងក្មួយគឺរវាងព្រះស្រីរាជានិងព្រះសូរិយោទ័យអូបន្លាយកាន់តែយូរទៅផងហើយទ្រង់បានស្ដាប់ពាក្យញុះញង់របស់មន្ត្រីជំនិតរបស់ព្រះអង្គផងព្រះអង្គក៏ប្រែព្រះទ័យហើយព្រមឡើងសោយរាជលើទឹកដីដែលព្រះអង្គកាន់កាប់ដោយមានព្រះនាមក្នុងរាជថាព្រះបាទសម្ដេចព្រះរាជអង្ការព្រះធម្មរាជាមហាចក្រពត្តាធិរាជដើម្បីបញ្ចប់សង្គ្រាមរវាងខ្មែរនិងខ្មែរនេះនិងដើម្បីបានសោយរាជតែមួយអង្គឯងលើកម្ពុជាទាំងមូលផងព្រះធម្មរាជាបានធ្វើចុតម៉ាយទៅពឹងព្រះចៅចក្រពត្តិសៀមឲ្យចូលមកជួយធ្វើអន្តរាគមន៍ជាការឆ្លើយតបដល់ការស្នើសុំរបស់ព្រះបាទធម្មរាជានេះក្បួនទ័ពសៀមធំៗពីរបានលើកចូលមកកម្ពុជា
មួយចូលតាមផ្លូវសមុទ្រចុះត្រង់ខេត្តពីមឯទ័ពជើងគោកដែលដឹកនាំផ្ទាល់ដោយព្រះចៅចក្រពត្តិមកតាមផ្លូវបាត់ដំបងធ្វើដំណើរត្រង់មកភ្នំពេញហើយទីបំផុតដោយព្រះបាទស្រីរាជាព្រមចុះចូលបញ្ចប់សង្គ្រាមផងឯព្រះស្រីសុរិយោទ័យយល់ច្រឡំខំចូលទៅជួបព្រះចៅចក្រពត្តិស្ដេចសៀមបំណងបានមកគាត់រាជតែម្នាក់ឯងផងនោះព្រះចៅចក្រពត្តិសៀមក៏ចាប់យកស្ដេចខ្មែរទាំងពីរព្រះអង្គនាំយកទៅស្រុកសៀមដែលមិនយូរប៉ុន្មានព្រះអង្គក៏ទ្រង់សុគតនៅទីនោះហើយថ្វាយរាជសម្បត្តិមកព្រះធម្មរាជាសោយរាជលើនគរកម្ពុជាទាំងមូលរហូតមកនេះគឺជាលើកដំបូងហើយនៅក្នុងប្រវត្តិសាស្ត្រជាតិកម្ពុជាដែលស្ដេចខ្មែរមួយអង្គត្រូវបានជាតិសៀមគ្រប់គ្រងហើយលើកឡើងឲ្យសោយរាជថ្វីត្បិតតែព្រះអង្គទ្រង់សោយរាជដោយសុខសន្តិភាពហើយជួយឧបត្ថម្ភគ្រប់គ្រងព្រះពុទ្ធសាសនាឲ្យបានរីកចម្រើនដូចជាបានសាងនៅព្រះចេតិយដើម្បីតម្កល់ព្រះសារីរិកធាតុនៅខេត្តអាសន្ទុកហើយមានព្រះហរតេយប្រាថ្នាចង់បានជាពុទ្ធភូមិមែនក៏ប៉ុន្តែក៏គឺតាំងពីទីលនោះមកដែរដែលប្រទេសខ្មែរបានបាត់បង់ការគ្រប់គ្រងលើខេត្តទីរបស់ខ្លួនទៀតគឺខេត្តនគររាជសីមានិងខេត្តចន្ទបុរីព្រះបាទធម្មរាជាទ្រង់សោយទីបង្គត់នៅឆ្នាំ1504នៃគ្រិស្តសករាជនៅរាជធានីចតុមុខហើយព្រះអធិធិរបស់ព្រះអង្គត្រូវបានគេបញ្ចុះនៅចេតិយមួយប្របនឹងព្រះពុទ្ធចេតិយក្នុងខេត្តអាសន្ទុក